there. Subscribe to my channel. And also press. អញ្ញាតគបិទទួប្រិបត្តិអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆាណែលប្រូខេអេអេហ្វីសានយុទ្ធហើយបាទសំឡេងនៅអត្ថបទដកស្រង់ខ្លីៗចំនួន2មកជម្រាបជូនដល់ប្រិបត្តិអ្នកស្ដាប់អត្ថបទទី1គ្មានការជួបណាមិនបែកគ្នាសោះនោះទេថ្ងៃនេះអូនលេលោកគ្រូអ្នកគ្រូនិងមិត្តភ័ក្ររហូតហើយបាទប្រិបត្តិបានទស្សនាក្នុងរូបថតហើយ គឺក្មួយប្រម្នាក់បានទទួលមរណភាពបាទទាំងវ័យក្មេងគួរឲ្យបាទជាពិសេសគឺឪពុកម្ដាយតែម្ដងតម្រាំតែចិញ្ចឹមកូនបានធំប៉ុណ្ណឹងມັນគួរណាកូនបាទលាចាក់លោកទាំងវ័យក្មេងបែបនេះបាទទៀតយើងមកតាមដានលំអិតបន្ថែមអត្តវតីពីចោះរុះរើអគារកាស៊ីណូភ្លើងឆេះនៅប៉ោយប៉ែតអាញាធររកឃើញ7កេះដៃសម្រាប់ដាក់លុយបាទប្រិមិត្តនេះគឺតាក់ទងនឹងករណី បាទកាស៊ីណូនៅឯប៉ោយប៉ែតត្រូវបានភ្លើងបាទលេបត្របាក់បាទគួរឲ្យអាណោថមបំផុតដែលធ្វើឲ្យមនុស្សបាទរងរបួសនិងស្លាប់ច្រើនអ្នកបាទនេះឃើញថាអាញាធរចាប់ដើមបាទរុះរើហើយហើយប្រទះឃើញបាទទូដែកដល់ទៅ7ទូឯណោះបាទចឹងប្រិមិត្តយើងមកតាមដានលំអិតនៅអត្តបទទាំងពីរនេះដូចតទៅគ្មានការជួបណាមិនបែកគ្នានោះទេ ថ្ងៃនេះអូនលីលោកគ្រូអ្នកគ្រូនិងមិត្តភ័ក្ររហូតហើយបើយោងតាមគណនី Facebook ស្ត្រីម្នាក់មានឈ្មោះថាសេងសុភីបានសម្ដែងនៅក្តីរន្ធត់ចិត្តគណៈដែលក្មេងប្រុសត្រូវជាសាច់ញាតិបានទទួលមរណភាពទាំងវ័យក្មេងដោយសារតែជំងឺរលាកស្រោមខួរក្បាលពិតជាគួរឲ្យសោកស្ដាយខ្លាំងណាស់ក្នុងនោះដែរប្រភពខាងលើបានលើកឡើងទាំងក្តីអាឡោះអាល័យបំផុតដោយមានខ្លឹមសាររៀបរាប់ដាងដូចនេះថា ចូលរួមរំលែកទុកផងចៅប្រុសគ្មានការជួបណាដែលមិនមានការបែកគ្នានោះទេតែចំពោះការបែកពេលនេះវាដូចជាលឿនពេកហើយទទួលយកមិនបានទេអូនមានឈ្មោះថាហោមរិទ្ធភក្តីជាសិស្សរៀនថ្នាក់ទី5នៃសាលាបឋមសិក្សាឫស្សីក្រោកថ្ងៃនេះអូនលេលោកគ្រូអ្នកគ្រូនិងលាមិត្តភក្តិរហូតហើយពិតជាមហាសែនអាណិតខ្លោចចិត្តជាខ្លាំង សូមឲ្យចៅបានទៅកាន់ទីឋានដ៏ខ្ពង់ខ្ពស់ព្រមទាំងរួចចាកផុតទុកផងបាទប្រិមិត្តនេះគឺតាក់ទងនឹងប្អូនប្រុសម្នាក់ឈ្មោះថាភក្តីបានទទួលមរណភាពដោយសារតែជំងឺរលាកស្រោមខួរក្បាលណាបាទពិតជាសោកស្ដាយអគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទនេះហើយយើងមកតាមដាននៅអត្ថបទមួយទៀត ចុះរុះរើអគារកាស៊ីណូភ្លើងឆេះនៅប៉ោយប៉ែតបានកន្លះថ្ងៃដំបូងអាញាធររកឃើញ7កេះដែកសម្រាប់ដាក់លុយអគារកាស៊ីណូក្រែនដៃមិនសិទ្ធីដែលត្រូវបានអគិសនីឆាបឆេះបង្កឲ្យមានរោគស្លាប់និងរងរបួសច្រើនអ្នកពេលនេះអាញាធរនិងក្រុមហ៊ុនបានសម្រេចចិត្តបើកប្រតិបត្តិការរុះរើហើយគណៈថ្ងៃដំបូងក្រុមហ៊ុនម៉ៅការរុះរើបានរកឃើញទូដែកដាក់លុយចំនួន7ទៅតែមិនគួរឲ្យជឿ លោកលីសារីនិងលោកងាវមេងជួនអភិបាលរងខេត្តបន្ទាយមានជ័យរួមជាមួយមេបញ្ជាការកងពលតូចថ្មើរជើងលេខ51កងកម្លាំងចម្រុះទាំង3រួមជាមួយនឹងក្រុមហ៊ុនម៉ៅការរុះរើនិងម្ចាស់ក្រុមហ៊ុនកាស៊ីណូបានពិនិត្យទីតាំងកាស៊ីណូផ្ទាល់ដើម្បីធ្វើការរុះរើសំណងអគារដែលរងការខូចខាតដោយអគិភ័យកាលពីយប់ថ្ងៃទី 28ខែធ្នូឆ្នាំ2022កន្លងទៅក្រោយត្រូវអគិភ័យឆាបឆេះអគារកាស៊ីណូក្រែនដៃមិនសិទ្ធី នៅក្រុងប៉ោយប៉ែតរយៈពេលពីយប់ចាប់តាំងពីថ្ងៃទី28-29ខែធ្នូឆ្នាំ2022ទើបអាជ្ញាធរគ្រប់គ្រងស្ថានភាពបានគណៈកម្លាំងចម្រុះកម្ពុជាថៃបានចុះអន្តរាគមន៍និងជួយសង្គ្រោះអ្នករងរបួសធ្ងន់ស្រាចំនួន56នាក់ត្រូវបានបញ្ជូនទៅសង្គ្រោះនៅប្រទេសថៃ41នាក់និងសង្គ្រោះនៅមន្ទីរពេទ្យបង្អែកក្រុងប៉ោយប៉ែតដប់មួយនាក់ នឹងបានបន្តរករោគអ្នកបាត់ខ្លួនក្នុងអគារកាស៊ីណូរយៈពេល2ថ្ងៃដូចគ្នាគឺចាប់ពីថ្ងៃទី 29-30 ខែធ្នូឆ្នាំ2022ដោយបានបិទបញ្ចប់នៅយប់ថ្ងៃទី 30 និងរកឃើញអ្នកស្លាប់ចំនួន 26 នាក់ក្នុងនោះសពដែលមិនស្គាល់អត្តសញ្ញាណមានចំនួន 6 នាក់ឆេះអស់ 4 អគារខូចខាតទាំងស្រុងអស់ 3 អគារចំណែកឯលោកងៅមេងជ្រួញបានបញ្ជាក់ឲ្យដឹងជាថ្មីម្ដងទៀតថា អគារភ័យដែលឆាបឆេះកាស៊ីណូអស់4អគារខូចខាតទាំងស្រុង3អគារមាន2អគារជារបស់ក្រុមហ៊ុនកាស៊ីណូក្រែនដៃមិនសិទ្ធីនិង1អគារជារបស់ក្រុមហ៊ុនកាស៊ីណូប៉ោយប៉ែតរីសតអាជ្ញាធរនិងភាគីពាក់ព័ន្ធខាងលើបានសម្រេចគ្នាឲ្យមានការរុះរើអគារកាស៊ីណូដែលត្រូវភ្លើងឆេះនោះ
ការពីថ្ងៃទី2ខែមករាឆ្នាំ2023ដើម្បីបង្ការកំឲ្យអាគារកាស៊ីណូប៉ោយប៉ែតរីសតដែលកំពុងមានសភាពទ្រុឌទ្រោមដោយសារភ្លើងឆេះនិងរោគបាក់រលំទៅហើយនោះឲ្យក្រុមហ៊ុនម៉ៃការុះរើចុះធ្វើការទៀងទម្លាក់សំណងអាគារដែលភ្លើងឆេះនោះឲ្យធ្លាក់ចុះមកក្រោមលោកអភិបាលរងខេត្តបានបញ្ជាក់ថាពេលនេះក្រុមហ៊ុនម៉ៃការុះរើ បានបែងចែកជាពីរក្រុមដោយមួយក្រុមផ្នែករុះរើអគារសំណង់អគារភិជាឆាបឆេះនិងពីរក្រុមដឹកជញ្ជូនកាកសំណល់បន្សល់ពីអគារសនីឆាបឆេះមកដល់ពេលនេះអាជ្ញាធរនិងក្រុមអ្នកជំនាញពាក់ព័ន្ធទាំងអស់បានបាំងកសាំងកសីហុំព័ទ្ធបរិវេណជុំវិញអគារនិងបានបិទផ្លូវចាប់តាំងពីរង្វង់មូលព្រះនរាជដល់ផ្លូវច្រកព្រំដែនកម្ពុជាថៃដោយមិនអនុញ្ញាតឲ្យមានមនុស្សដើរឆ្លងកាត់ឬនៅក្បែរនោះឡើយដើម្បីការពារសុវត្ថិភាពដល់ប្រជាពលរដ្
ការរុករកមិនរយៈពេលត្រឹមកន្លះថ្ងៃគឺថ្ងៃទី2ខែមករាអាជ្ញាធរបានប្រទះឃើញកេះដៃធំធំចំនួន7កេះដែលបានដាក់លុយនិងទ្រព្យសម្បត្តិផ្សេងផ្សេងរបស់អគារកាស៊ីណូផ្នែកនៅផ្នែកខាងជើងផ្លូវនិងមានអាកាស៊ីណូផ្នែកខាងត្បូងផ្លូវរបស់ក្រុមហ៊ុនកាស៊ីណូក្រែនដៃមិនសិទ្ធិមិនទាន់បានរុះរើនៅឡើយប្រិមិត្តនេះគឺតើនឹងករណីការរុះរើកាស៊ីណូដែលបានឆេះនៅឯក្រុងប៉ោយប៉ែត កាន់តែបានប្រទះឃើញបាទទូដែលដាក់លុយណាដល់7សំណាងមែនដែលអត់ឆេះបាននៅសល់ទូដែកហើយជំនាញលុយខ្លះហើយមិនទៅអរគុណប្រិមិត្តសម្រាប់ការតាមដាននៅអត្ថបទខ្លីទាំងពីរនេះអញ្ញាតគ្វេតសុសប្រិមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆានែលរ៉ូខេអេចអភិសរញូចថៃបាទសំឡេងនៅអត្ថបទដកស្រង់បាទខ្លីៗចំនួន2មកជម្រាបជូនដល់ប្រិមិត្តអ្នកស្ដាប់ ដែលអត្តបត្តិទី1ស្រីណាក៏ត្រមបានដែរដីស្រឡាញ់ស្ទើរលេបចុងក្រោយលើកដៃចាក់ប្តីស្លាប់ភ្លាមៗពីមកដល់ផ្ទះឃើញនឹងភ្នែកដល់ឃើញប្តីខ្លួនឯងកំពុងតែបាទកំពុងតែធ្វើអីទៅហេតុអីបានជាស្ត្រីប៉ណ្ណេះនេះហ៊ានលើកដៃចាក់សម្លាប់បាទប្តីរបស់ខ្លួនយ៉ាងសាហាវព្រៃផ្សៃបែបនេះបាទទៅទៀតយើងមកតាមដានមើលថាតើយ៉ាងណាវត្តទី2ទីបំផុតអ្នកទិញនិងអ្នកលក់នៅផ្សារអូរស្័យបានជួបមុខគ្នាផ្ទាល់ហើយដើ
ចាពីមួយទៅមួយបាទជំនវិញករណីស្រ្តីម្នាក់បានអង្គថាខ្លួនបានចូលទៅផ្សារអរិស័យហើយតថ្លៃគ្នាអត់ត្រូវយ៉ាងម៉េចរហូតដល់កើតជាចំនួនឥឡូវនេះឃើញថាបាទត្រូវបានជួបគ្នាដោះស្រាយហើយចឹងប្រិយមិត្តយើងមកតាមដានលំអិតនៅអត្ថបទទាំងពីរនេះដូចតទៅត្រីណាក៏ត្រមមិនបានដែរប្តីស្រឡាញ់ស្ទើរលេបចុងក្រោយលើកដៃចាក់ប្តីស្លាប់ភ្លាមភ្លាម ក្រោយពីមកដល់ផ្ទះតនឹងភ្នែកឃើញប្តីកំពុងតែធ្វើរឿងនេះមានហេតុការណ៍ដ៏គួរឲ្យភ្ញាក់ផ្អើលមួយបានកើតឡើងខណៈដែលស្ត្រីម្នាក់បានដាច់ចិត្តលើកដៃចាក់សម្លាប់ប្តីខ្លួនឯងបណ្ដាលឲ្យស្លាប់ភ្លាមៗដែលករណីបានកើតឡើងនៅចំណុចវាលរំពេក្បែរផ្លូវជាតិលេខ 7ស្ថិតនៅភូមិកាតួតភូមិកំភុនស្រុកសេសានខេត្តស្ទឹងត្រែងជនចង់ស្រ័យទៅជាប្រពន្ធបន្ទាប់ពីចាក់ប្តីរួចមិនបានរត់ទៅណានោះទេ ភ្លាមៗនោះត្រូវបានគេរាយការណ៍ទៅកម្លាំងនគរបាលស្រុកសេសានផងដែរនគរបាលស្រុកសេសានបន្ទាប់ពីទទួលដំណឹងនៃសេចក្តីរាយការណ៍ពីពលរដ្ឋថាមានករណីចាក់សម្លាប់ប្តីក៏បានចោះទៅដល់កន្លែងកើតហេតុនិងធ្វើការខត់ខ្លួនជនសង្ស័យភ្លាមៗផងដែរជនសង្ស័យដែលចាក់ប្តីខ្លួនឯងមានឈ្មោះថាហួតសុកលេងអាយុ 36ឆ្នាំភេទស្រីមានទីលំនៅបច្ចុប្បន្នរស់នៅសង្កាត់ស្ទឹងត្រែងក្រុងស្ទឹងត្រែងខេត្តស្ទឹងត្រែងហើយជនរងគ្រោះ ហើយជនរងគ្រោះដែលត្រូវជាប្តីដែលប្រពន្ធបានចាក់នោះមានឈ្មោះថាមលច័ន្ទអាយុ 33 ឆ្នាំរស់នៅជាមួយនឹងជនសង្ស័យនៅភូមិឃុំកើតហេតុខាងលើបើតាមការរៀបរាប់របស់ស្ត្រីជនសង្ស័យបានឲ្យដឹងថាមូលហេតុជាដល់ការធ្វើបែបនេះគឺបណ្ដាលមកពីភ្លើងប្រចាំហើយបរិយាជាប្តីជនរងគ្រោះមានស្រីច្រើនរាប់មិនអស់ទាំងយកស្រីមកនៅផ្ទះចំការនៅកន្លែងកើតហេតុខាងលើពេលនោះស្ត្រីជនសង្ស័យ ក៏បានទៅតាន់ប្តីកំពុងតែនៅក្នុងបន្ទប់ជាមួយនឹងស្រីផ្សេងទើបស្ត្រីជនសង្ស័យទប់កំហឹងមិនបានក៏បន្តែបន្តនឹងទាញកំបិតចាក់ចំភ្លឺខាងស្ដាំចាក់ទៅលើជង្គង់គល់ភ្លឺនិងមួយកន្ត្រៃទៀតចំដៃខាងឆ្វេងបណ្ដាលឲ្យរងរបួសយ៉ាងធ្ងន់ធ្ងរភ្លាមនោះដែរក្រុមគ្រួសារបានបញ្ជូនទៅកាន់មន្ទីរពេទ្យដើម្បីជួយសង្គ្រោះប៉ុន្តែមករបួសធ្ងន់ធ្ងរពេកមិនអាចជួយសង្គ្រោះបានស្លាប់តែម្ដង ជនសង្ស័យត្រូវបានសមត្ថកិច្ចចាប់ឃាត់ខ្លួនមកកាន់ស្នងការដ្ឋាននគរបាលខេត្តស្ទឹងត្រែង
ដើម្បីកសាងទំនុំរឿងបានជូនទៅកាន់សាលាដំបងខាងចាត់ការតាមផ្លូវច្បាប់បាទប្រិមិត្តនេះគឺតាក់ទងនឹងករណីស្ត្រីដែលឆៅណាបកូនកំបិតចិត្តបន្លែបាទមានអីចាក់យកតែម្ដងដោយសារតែប្តីនឹងបាក់ខូចពេកហើយមកដល់ផ្ទះក៏ឃើញមានស្រីបាទនាំស្រីនាំអីមកដល់ផ្ទះអញ្ចឹងបានថាប្រយ័ត្នប្រយែងអគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទនេះឲ្យយើងមកតាមដាននៅអត្ថបទមួយទៀត ទីបំផុតអ្នកទិញនិងអ្នកលក់នៅផ្សារអូរ៉ាស៊ីបានជួបទល់មុខគ្នាបញ្ចប់រឿងហើយក្រោយពីទទួលបានព័ត៌មាននៃការបង្ហោះនៅលើបណ្ដាញសង្គមរួចមកគណៈកម្មការផ្សារបានស្រាវជ្រាវនិងបានអញ្ជើញភិក្ខុទាំងពីរមកសាកសួរនៅចំពោះមុខគណៈកម្មការផ្សារជាលទ្ធផលដូច្នេះភិក្ខុអាជីវករក៏បានទទួលស្គាល់កំហុសសុំទោសអតិថិជនរីឯភិក្ខុអតិថិជនក៏បានយល់ព្រម សុខចិត្តលោកការបង្ហោះនោះហើយភិក្ខុទាំងពីរក៏បានប្តេជ្ញាដៃបញ្ចប់រឿងផងដែរក្នុងនាមជាគណៈកម្មការផ្សារនិងក្នុងនាមជាអាជ្ញាកណ្ដាលរវាងអ្នកលក់និងអ្នកទិញនៅពេលដែលមានបញ្ហាតែងតែដោះស្រាយជូនពួកគាត់ដោយករណីនេះអញ្ចឹងខាងគណៈកម្មការផ្សារបានសម្របសម្រួលឲ្យពួកគាត់ហើយអាជីវករក៏បានដឹងទទួលស្គាល់កំហុសហើយក៏បានសន្ទោសជាមួយនឹងអតិថិជនរួចរាល់ផងដែររឿងរ៉ាវក៏បានបញ្ចប់ ដែលភិក្ខុទាំងពីរនាក់បានយល់ព្រមទាំងអស់គ្នាសូមបញ្ជាក់ថានារីដែលជាអ្នកដើរផ្សារបានត្អូញត្អែរទាំងទឹកភ្នែកថាស្ត្រីអ្នកលក់ក្អែខាងលើបានបង្ខំឲ្យខ្លួនទិញអាវដែលមិនត្រូវទំហំនិងពណ៌រហូតទាញអាវនាងជាអតិថិជនផ្ងាក្រោយបះជើងនិងរហែកអាវថែមទៀតតែហេតុការណ៍នេះបានធ្វើឲ្យនាងមានការភ័យញ័រខ្លួនទើបនាងយកមកចែករំលែកបទពិសោធន៍ទាំងនេះនៅលើបណ្ដាញសង្គមរហូតដល់មានអ្នកចែកចាយនិងបញ្ចេញមតិយ៉ាងព្រោងព្រា
ដែលអាចនឹងមានការប្រែប្រួលនៃអាកាសធាតុដោយសារតែអន់សុពលចិត្តនិងអ្នកលក់ណាបាទតំណងដូចជាគេអត់ទិញឬខឹងឬក៏យ៉ាងណាបានទាញក៏ឲ្យគេរហូតដល់លហែកឲ្យនឹងដួលបែបនេះបាទវាមិនសមតំណងគេទិញមិនទិញហ្នឹងជាសិទ្ធិរបស់គេអរគុណប្រិមិត្តសម្រាប់ការតាមដាននៅអត្តបទខ្លីមួយនេះ ញាតិគ្រប់សួរប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆានែលប្រូខេអេកអេពីសោតញុតិថៃបាទសំឡេងនៅអត្តបទដកស្រង់ខ្លីៗចំណុចពីរមកជម្រាបជូនដល់ប្រិយមិត្តអ្នកស្ដាប់ដែលអត្តបទទី1ស្លុតចិត្តណាស់ត្រឹមតែរយៈពេល5ខែសោះតារាសម្ដែងផាន់ផាណាបាត់បង់មនុស្សជាទីស្រឡាញ់ ដល់ទៅពីអ្នកអណោះបាទប្រិមត្តបានទស្សនាក្នុងរូបថតហើយតារាសម្ដែងបាទល្បីឈ្មោះគឺអ្នកនាងផាន់ផាណាឃើញថាឥឡូវនេះកំពុងតែជួបទុក្ខធំដោយត្រឹមតែរយៈពេលប្រមាណខែប៉ុណ្ណោះបាទជាមនុស្សជាទីស្រឡាញ់បាទដល់ទៅពីអ្នកបានលាចាកលោកបាទធ្វើឲ្យអ្នកនាងមានការសោកស្ដាយជាទីបំផុតបាទទៅទៀតជាមកតាមដានមើលថាតើអ្នកណាគេ អត្តបទទី2តារាពីដួងប្រកាសអហោសកម្មលុយចម្ពាក់លក់សម្លៀកបំពាក់តាមអនឡាញម្នាក់ដែលធ្វើអត្តឃាតសម្លាប់ខ្លួនឯងនោះបាទប្រិមិត្តបានដឹងហើយគឺមានករណីនារីម្នាក់ដែលគេស្គាល់ថាជាអ្នកលក់អនឡាញលក់ខោអាវដល់ល្បីឈ្មោះរូបផងដែរស្រាប់តែដោយសារតែមានវិបត្តិបាទគ្រួសារផងវិបត្តិហិរញ្ញវត្ថុផងបាទចម្ពាក់បំណុលគេផងរហូតដល់ពិបាកចិត្តគិតអីមិនចេញ ក៏សម្រេចចិត្តបាទធ្វើអត្តឃាតចង់កសម្លាប់ខ្លួនឯងឥឡូវនេះឃើញថាតារាពីរដួងបាទបានប្រកាសលើកឡើងបំណុលឲ្យបានថាហោសកម្មឲ្យណាថ្មិចគ្នាបានស្លាប់បាត់បង់ជីវិតទៅហើយនោះបើចឹងប្រិមិត្តយើងមកតាមដានលំអិតនៅអត្តបទទាំងពីរនេះដូចតទៅលត់ចិត្តណាស់ត្រឹមតែរយៈពេល5ខែសោះតារាសម្ដែងផាន់ផាណាបាត់បង់មនុស្សជាទីស្រឡាញ់ដល់ទៅពីអ្នក មានការចូលរួមរំលែកទុកពីសំណាក់មិត្តភ័ក្តិទាំងក្នុងនិងក្រៅសិល្បៈគ្រប់គ្នាក្រៅឃើញតារាសម្ដែងរូបស្រស់ផាន់ផាណាជួបទុកធំបាត់បង់លោកតានៅថ្ងៃទី9ខែធ្នូឆ្នាំ2022នេះក្រោយចូលរួមសោកស្ដាយចំពោះការបាត់បង់ដ៏ធំធេងនេះក៏មានការអាណិតអាសូរទៅដល់អ្នកនាងផាន់ផាណាត្រឹមតែរយៈពេល5ខែសោះបាត់បង់មនុស្សជាទីស្រឡាញ់ដល់ទៅពីអ្នកជាបន្តបន្ទាប់ គេចាំបានថាកាលពីអំឡុងខែកក្កដាកន្លងទៅអ្នកម្ដាយរបស់តារាសម្ដែងផាន់ផាណាបាត់បង់ជីវិតដែលធ្វើឲ្យរូបនាងមានការរន្ធត់ចិត្តជាខ្លាំងដោយសារតែការចាក់ចេញរបស់អ្នកមានគុណរហ័សលឿនបែបនេះអ្វីដែលចាប់អារម្មណ៍នៅមុននេះបន្តិចអ្នកនាងផាន់ផាណាបានបដូររូបប្រូហ្វាយល៍កាន់ទុក្ខ ដោយបានបញ្ជាក់ថាលោកតារបស់នាងបានទទួលមរណភាពទៅហើយការបាត់បង់លោកតាជាទីគោរពស្រឡាញ់របស់ផាន់ផាណា
បានធ្វើឲ្យមិត្តនៅក្នុងទាំងក្រៅសិល្បៈបានចូលរួមរំលែកទុកគ្រប់គ្រប់គ្នាហើយអ្នកខ្លះក៏បានបង្ហាញអសូរទៅដល់រូបនាងមិនគួរជួបរឿងបែបនេះត្រឹមតែរយៈពេល5ខែរូបនាងបានបាត់បង់សមាជិកសំខាន់និងមនុស្សជាទីស្រឡាញ់នៅក្នុងគ្រួសារទៅដល់គ្មានថ្ងៃវិលត្រឡប់ ដល់ទៅពីរុខជាបន្តបន្តគ្នាបែបនេះនោះឡើយបែបប្រិមិតនេះគឺតាក់ទងអ្នកនាងផាន់ផាណាដែលគេស្គាល់ថាតារាសម្ដែងដ៏ល្បីឈ្មោះមួយរូបនិយមបង្ហាញភាពសិចស៊ីផងដែរមរយៈមុនបដាយបានទទួលមរណភាពឥឡូវនេះលោកតាក៏បានទទួលមរណភាពដែលធ្វើឲ្យផាន់ផាណាទទួលអារម្មណ៍បាស្ទើរតែទទួលយកមិនបានណា ប៉ុន្តែធ្វើម៉េចនេះហើយជាជីវិតបាក់កាត់ចាស់ឈឺស្លាប់ជារឿងធម្មតាទៅហើយអគុណប្រិមិត្តសូមបញ្ចប់នៅអត្តបទខ្លីនេះហើយយើងមកតាមដាននៅអត្តបទមួយទៀតតារាពីរឌួងប្រកាសហៅសកម្មលុយចម្ពាក់ដល់នារីលក់សម្លៀកបំពាក់អនឡាញម្នាក់ដែលធ្វើអត្តឃាតកន្លងមកភ្នំពេញតារាពីរឌួងគឺអ្នកនាងសូដានីតានិងកញ្ញារៀមច័ន្ទបរមីបានចេញមុខប្រកាស បានចេញមុខប្រកាសព្រមគ្នាអហោសកម្មលុយដែលជំពាក់ដល់នារីម្នាក់បន្ទាប់ពីនារីដែលគេស្គាល់ថាជាអ្នកលក់សម្លៀកបំពាក់តាមអនឡាញបានធ្វើអត្តឃាតដោយសម្លាប់ខ្លួនឯងនារីលក់សម្លៀកបំពាក់បានធ្វើអត្តឃាតនោះត្រូវបានគេរាយការណ៍ថានាងបានសម្លាប់ខ្លួនឯងដោយសារតែបំណុលវ៉ាន់កនិងវិបត្តិគ្រួសារខ្លាំងពេកដោះស្រាយមិនចេញដោយនៅក្នុងចំណោមនោះនាង នាងក៏បានចម្ពាក់អ្នកនាងសូដានីតាប្រមាណជាង10,000 ដុល្លារនិងអ្នកនាងរៀមច័ន្ទបរមីប្រមាណជាង4,000 ដុល្លារផងដែរយ៉ាងណាមិញក្រោយដឹងដំណឹងថានារីខាងលើសម្រេចចិត្តធ្វើអត្តឃាតបញ្ចប់ជីវិតខ្លួនឯងបែបនេះឃើញថាតារាទាំងពីរឌួងក៏បានបង្ហោះសារដោយប្រកាសអហោសកម្មលុយដែលនារីម្នាក់នោះចម្ពាក់ទាំងអស់សូដានីតាបានបង្ហោះសារតាមគណនី Facebook របស់ខ្លួនថាលុយ13,533ដុល្លារ បងអាហោសកម្មឲ្យអូនបើជាតិក្រោយមានប៉ិតសូមឲ្យប្អូនចេះកាត់វែងជាងអាយុព្រះប្រុសមិនរួចទេអារត់អើយសូមប្អូនទៅកាន់សុគតិភពចំណែកឯអ្នកនាងរៀមច័ន្ទបរមីក៏បានបង្ហោះសារតាម Facebook ស្រដៀងគ្នាដែរថាលុយដែលអូនចម្ពាក់បង14,000ដុល្លារបងអាហោសកម្មឲ្យប្អូនចោះនាងបានបញ្ជាក់ថាដឹងអូនមានរឿងចម្ពាក់គេច្រើនបើមានជាតិក្រោយមានប៉ិតសូមកុំកាត់ខ្លីបែបនេះការសម្លាប់ខ្លួន ព្រះប្រុសមិនបានឡើយសូមទៅកាន់សុគតិភពចុះអូនគូបញ្ជាក់ថាអ្នកលក់សម្លៀកបំពាក់អនឡាញខាងលើបានធ្វើអត្តឃាតដោយលេបថ្នាំរួចចងកបញ្ចប់ជីវិតនិងលើកម្មចន្ទាផ្ទះបង្កឲ្យមានការភ្ញាក់ផ្អើលកាលពីវេលាម៉ោង10ព្រឹកនៃថ្ងៃទី9ខែធ្នូឆ្នាំ2007ស្ថិតនៅភូមិចំការស្វាឃុំសេដ្ឋីស្រុកសាមគ្គីមានជ័យខេត្តកំពង់ឆ្នាំងសាច់ញាតិបានប្រាប់ថាស្ត្រីរងគ្រោះឈ្មោះ មុតថាម៉ែនចរិយរតដែលមានគណៈនៃ Facebook ឈ្មោះថាអារត់បិចសាយអាយុ30ឆ្នាំបានសម្រេចចិត្តលេបថ្នាំរួចចងកដោយសារវិបត្តិក្នុងគ្រួសារនិងបញ្ហាហិរញ្ញវត្ថុបាទប្រិមិត្តនេះគឺតាក់ទងនឹងតារាពីរឌួងគឺអ្នកនាងសូដានីតាហើយនិងរៀមច័ន្ទបរមីបានប្រកាសបាទអាហោសកម្មលើកឡើងបំណុលបាទម្នាក់ជាង10,000ដុល្លារហើយម្នាក់ទៀតបាទ4,000ដុល្លារ បាទធ្វើម៉េចបើគ្នាស្លាប់បាត់បង់ជីវិតទៅហើយបាទអញ្ចឹងបានថាខ្ចីលុយគេបាទកុំយកមកផ្ដេសផ្ដាសត្រូវចេះគ្រប់គ្រងលុយឲ្យបានត្រឹមត្រូវតែអញ្ចឹងទេបាទនាំទុកទៅដល់គ្រួសារនាំទុកដល់ខ្លួនឯងអរគុណប្រិមិត្តសម្រាប់ការតាមដាននៅអត្តបទខ្លីៗទាំងពីរនេះ